អនេះវីដេអូចាស់កាលពីយើងមុននឹងមានបញ្ហាមួយថៃណាដូចជាខុសគ្នា2ថ្ងៃអត់តាមយើងមានបញ្ហាមួយថៃនឹងដោយសារតែខ្ញុំត្រូវហោះចុះហោះឡើងដោយសារខ្ញុំធ្វើការនៅនឹងអញ្ចឹងទៅអឺមុនពេលដែលទៅដល់ថៃនោះក៏ឮថាមានបញ្ហាមួយខ្មែរអញ្ចឹងក៏រត់មកវិញទៅពេលដែលមកវិញហ្នឹងក៏ខានបានទៅប្រទេសថៃដូចជា2ឆ្នាំដែរអេ1ឆ្នាំ sorry តែតាំងពីថ្ងៃយើងសង្គ្រាមរហូតដល់ឥឡូវគឺយើងអត់ទាន់បានទៅទេតែគ្រាន់ថាអឺពេលដែលអត់ទៅយើងវាវាពិបាកដែរសារយើងធ្វើការយើងមានក្រុមហ៊ុនក្រុមហ៊ុនដែលខ្ញុំធ្វើហ្នឹងគឺវាតាក់ទងនឹងអឺគ្រប់ប្រទេសទាំងអស់យើងមានក្រុម company register ទាំងអស់នៅហ្នឹងវាមានថៃវៀតណាមខ្មែរនិយាយទៅប្រទេសណាក៏មានដែរក្រុមហ៊ុនខ្ញុំអញ្ចឹងទៅអឺនៅពេលដែលកំថាឡើយតើមានបញ្ហាសំបីតាប្រទេសយើងអឺមានក្រុមហ៊ុននឹងបង្កើតឡើងក៏នៅ under ថៃដែរមានថានៅក្រោមការគ្រប់គ្រងរបស់ថៃអញ្ចឹងបើខ្ញុំធ្វើការនៅនឹងក៏អត់ជំរើសទេគឺត្រូវតែហោះអឺពីរសប្តាហ៍នៅខ្មែរពីរសប្តាហ៍នៅថៃដើម្បីគ្រប់គ្រងការងារនឹងអញ្ចឹងណានៅពេលដែលសង្គ្រាមចប់ហ្នឹងខ្ញុំក៏បានទៅទៀតដែរប៉ុន្តែដោយសារតែយើងមានការរឹតបន្តឹងអត់អាចចេញចូលនៅនឹងបានណាអញ្ចឹងទៅយើងត្រូវ apply business visa apply business visa ហ្នឹងគឺយើងត្រូវធ្វើខ្លួនឯងឲ្យពេញតាមលក្ខន្តិកៈគេបោះគេអញ្ចឹងណាគេឲ្យយើងធ្វើអី1 2 3 4អញ្ចឹងទៅហើយយើង apply តាម online រយៈពេលដែលគេអាចឲ្យយើងបានហ្នឹងគឺអឺ14សប្តាហ៍នៃថ្ងៃធ្វើការរបស់គេណាអញ្ចឹងនៅពេលដែលយើងបាន approval នៅក្នុងហ្នឹងហើយយើងចូលទៅដល់ក្នុងពលានហ្នឹងអឺខាងថៃក៏សួរខាងខ្មែរក៏សួរដែរពួកខ្មែរក៏គេត្រូវ taking care យើងដែរគេចង់ដឹងថាយើងទៅ purpose អីគេអញ្ចឹងទៅហើយ យើងបាន apply visa ការស្នាក់នៅរបស់យើងនៅកន្លែងណានៅកន្លែងណាដើម្បីគិតពីសុវត្ថិភាពយើងអញ្ចឹងណាដល់ពេលដែលយើងហោះចូលដល់ថៃអឺខាង immigration ហ្នឹងគេប្រកាសជាសួរយើងទៀតហើយថាយើងមកគោលបំណងអីនិយាយទៅគេមិនចេះឲ្យចូលទាំងពីរប្រទេសហ្នឹងគឺ strict ដូចគ្នាតឹងរឹងខ្លាំងមែនតើអញ្ចឹងដល់ពេលដែលយើងបាន apply business visa គឺមានន័យថា OK យើងអាចចូលទៅបានអញ្ចឹងគ្រាន់តែថាចូលទៅហ្នឹងយើងអាចអឺដូចដឹងអញ្ចឹងគេមិនសូវចូលចិត្តយើងអីប្រហែលដូចមុនអញ្ចឹងណាតែនៅក្នុងបាងកកគឺខុសគ្នាអឺមិននិយាយកាន់ជើងមិនជាក៏មានមនុស្សល្អមានមនុស្សក្រក់ដែរអញ្ចឹងទៅយើងប្រើភាសាយើងនិយាយគ្នាអត់បានទេអញ្ចឹងអឺយើងគិតពីសមត្ថភាពដែរអញ្ចឹងយើងអឺប្រើជាភាសាអង់គ្លេសនិយាយគ្នាណាកាលខ្ញុំទៅហ្នឹងអឺអឺខ្ញុំអត់សូវបានថតអីទេព្រោះអីយើងទៅធ្វើការពី3ថ្ងៃយើងមកវិញហើយកាលមុនខ្ញុំទៅពីអាទិត្យអីបានខ្ញុំមកវិញពេលឥឡូវខុសយើងគ្រាន់រួចការងារយើងពេញ